ហើយនេះបងប្អូនដែលខ្ញុំចង់បង្ហាញបងប្អូនទាំងគ្នាគឺ3ចំណុចនេះណាបាទអូខេ3ចំណុចនេះមានបងប្អូនឃើញហើយ tray 1ចុច1ទៀតហើយចុច1ទៀតណាខ្ញុំចង់បង្ហាញបងប្អូន3ចំណុចហ្នឹងហើយđâyបានជា view របស់យើងធ្លាក់អូខេអញ្ចឹងទី1ទី1ហ្នឹងគឺអូខេអ្នកនរគ្នាឥឡូវយើងមកដល់ក្នុង computer ហើយអញ្ចឹងខ្ញុំបង្ហាញ channel របស់គាត់ដែលគាត់ comment នេះឈ្មោះរបស់គាត់បាទឈ្មោះរបស់គាត់ sisamuth អូខេនឹងឈ្មោះរបស់គាត់ណាបាទឥឡូវគាត់សួរថា channel ខ្ញុំថយចុះ view នឹងលុយរាល់ថ្ងៃជួយដោះស្រាយឲ្យផងបងអញ្ចឹងទៅពីខ្ញុំស្រាវជ្រាវមកគិតសួរសំណួរនេះឥឡូវខ្ញុំនឹងបកស្រាយជូនគាត់ណាបាទហើយបើខ្ញុំគិតទៅបើខ្ញុំចូលទៅកាន់ channel របស់គាត់គិតធ្វើតាក់ទងទៅនឹងបាទចំណេះដឹងតាក់ទងនឹងការ prepare ឬក៏ជួសជុលឬក៏និយាយទៅខាងអេតិចគិតជួសជុលអញ្ចឹងណាបាទហើយសាំបន្ទោវីដេអូរបស់គាត់ហ្នឹងគឺ thumbnail មានខ្លះដែរអញ្ចឹងណានេះ thumbnail បានពី3វីដេអូដែរអញ្ចឹងអូខេឥឡូវខ្ញុំនឹងបកស្រាយឲ្យគាត់អំពីសំណួរហ្នឹងបាទខ្ញុំមានជំរឿន3ហើយខ្ញុំបានអានអត្ថបទរបស់គាត់ខ្ញុំមាន website មួយសម្រាប់បង្ហាញបងប្អូនហើយខ្ញុំក៏បានអានរបស់គាត់ដែរគាត់មាន head poll 3បាទគាត់មាន head poll 3 three reasons for you to use dropping and what to do about it ចឹងគាត់ក្នុងបើខ្ញុំអានអត្ថបទរបស់គាត់ទៅគឺមាន head poll 3ដែល view របស់យើង dropping ទម្លាក់ធ្លាក់ចុះវាធ្លាក់ចុះហើយយើងត្រូវធ្វើម៉េចចំពោះវាអញ្ចឹងណាអូខេបើសិនជាបងប្អូនunderstand បងអាចយល់ច្រើនអំពីភាសាអង់គ្លេសបងប្អូនអាចអានអញ្ចឹងណាឲ្យគាត់ចាំខ្ញុំដាក់ link នេះនៅក្នុង description ជូនបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនខ្ជិលអានបងប្អូនគិតតែ copy មកហើយដាក់ Google Translate មកអូខេអញ្ចឹងយល់បារាយើងយល់ធ្វើប៉ុណ្ណឹងណាឥឡូវខ្ញុំអត់គិតច្រើនទេខ្ញុំគាត់ទៅបង្ហាញជូនបងប្អូនទាំងអស់គ្នា head poll 3ដែលធ្វើឲ្យ view របស់យើងធ្លាក់ហើយយើងក៏ធ្វើយ៉ាងដែរណាអូខេនេះមួយទៀត why did my YouTube video stop getting view អានេះយើងក៏ទៅអានដែរណាព្រោះខ្ញុំអត់មានពេលអានជូនបងប្អូនអស់គ្នាទេហើយវាអានទៅច្រើនចំណាយពេលធ្វើវីដេអូ review ណានាទីក្នុងវីដេអូ review អញ្ចឹងបងប្អូនអាចអានដល់គ្នាខ្ញុំដាក់ link នៅក្នុង description បាទអូខេហើយហ្នឹងហើយនេះvideo analytics អូខេហើយដល់ view វាធ្លាក់អញ្ចឹងណាគាត់ដាក់ឲ្យយើងមើលអញ្ចឹងអូខេឥឡូវខ្ញុំបង្ហាញបងប្អូនអស់គ្នាតាក់ទងមួយទៀតនេះ how YouTube algorithm works for discrete video នឹងតាក់ទងនឹងវីដេអូធ្លាក់អញ្ចឹងណាអញ្ចឹងបងប្អូនអានវាតិចទៅហើយនេះបងប្អូនដែលខ្ញុំចង់បង្ហាញបងប្អូនអស់គ្នាគឺ3ចំណុចនេះណាបាទអូខេ3ចំណុចនេះមានបងប្អូនឃើញហើយ tray 1ចុច1ទៀតហើយចុច1ទៀតណាខ្ញុំចង់បង្ហាញបងប្អូន3ចំណុចហ្នឹងហើយđâyបានជា view របស់យើងធ្លាក់អូខេអញ្ចឹងទី1ទី1ហ្នឹងគឺនេះខ្ញុំកាន់តាមមកតាក់ទងទី1ហ្នឹង always upload your videos with at least a few paragraphs of a description អូខេចំណុចនេះមានន័យថាម៉េចបងប្អូនបើយើងគិតទៅវាថាយើង upload វីដេអូហើយវីដេអូរបស់យើងហ្នឹង user description ហ្នឹងដូចចំណងជើងយើង copy ចំណងជើងមកហើយយើងដាក់ក្នុង description អញ្ចឹងវាដូចថា paragraph នៃការនិយាយរបស់យើងវាតិចអញ្ចឹងណាបងប្អូនយល់ទេត្រង់ចំណុចហ្នឹងគឺថាពេលឧទាហរណ៍ថាបងប្អូនផុសក្នុងទូរស័ព្ទពេលបងប្អូនផុសទៅបងប្អូននិយាយចំណងជើងអញ្ចឹងណាផ្សេងទៅមកយើង copy ចំណងជើងនោះមកដាក់ក្នុង description បាទចំណុចហ្នឹងគិត head poll ចំណុចហ្នឹងណាកាលណាយើងសរសេរទៅ
វាតិចអញ្ចឹងអ្នកទស្សនាបើវីដេអូយើងល្អអត់អីទេដូចជាកំ pl ែងត្រូលអីចឹងទៅបីតែមិនសរសេរច្រើនក៏អ្នកមើលច្រើនដែរប៉ុន្តែវីដេអូរបស់យើងវាមិនល្បីមិនសូវល្បីមិនត្រូវចាប់អារម្មណ៍ទៅយូរគេ search ម្ដងអញ្ចឹងវា view សម្រាប់ការទទួលបាន review ទទួលបាន view ពីអ្នកមើលអញ្ចឹងណាបាទអញ្ចឹងក៏ recommend យើងថា your description should include your main keyword as well as related phrase okay អញ្ចឹងtrongចំណុចនេះមានថាការសរសេរ description យើងនឹងគួរតែរួមបញ្ចូលជាមួយនឹង keyword ពាក្យណាសំខាន់ពាក្យណាសំខាន់ផងដែរដែលតាក់ទងជាមួយនឹងវីដេអូរបស់យើងតាក់ទងនឹងបាទ description របស់យើងនេះ phrase នេះ okay describe the content យើង describe the content with as much detail as possible to tell YouTube exactly what it's about and who will benefit by watching okay ខ្ញុំបញ្យល់ទាំង3ចំណុចនេះណាមកបកប្រែជូនបងប្អូនអញ្ចឹងចំណុចនេះមានថាយើងរៀបរាប់ពី content របស់យើងដឹងណា content ហ្នឹងគឺតាក់ទងថាវីដេអូរបស់យើងហ្នឹងធ្វើអំពីអីគេយើងត្រូវសេរៀបរាប់អញ្ចឹងទៅខ្ញុំវីដេអូនេះខ្ញុំបានជួសជុលអញ្ចឹងពីហាល់ឬក៏ឆ្នាំងបាយអូខេបើថាវីដេអូខ្ញុំកំពុងធ្វើតាក់ទងចំណេះដឹង YouTube អញ្ចឹងខ្ញុំនឹងបង្ហាញអ្នកនរគ្នាតាក់ទងនឹង YouTube អញ្ចឹងណាយើងសេរៀបរាប់អញ្ចឹងអូខេគេថា as much detail អញ្ចឹងជួយឲ្យបានច្រើនបើសិនជាអាចទៅបានដើម្បីប្រាប់ទៅអ្នក YouTuber ហ្នឹងគិតជឿជាក់លើអ្វីដែលយើងធ្វើលើវីដេអូរបស់យើងណាហើយនឹងគុណប្រយោជន៍និងសារៈប្រយោជន៍ហើយនឹងសារៈប្រយោជន៍ជាច្រើនក្នុងការមើលអ្នកដែលមើលវីដេអូរបស់យើងអូខេចំណុចទី1បាទហើយចំណុចទី2នេះគឺ provide captioning for your video okay provide captioning for your videos អញ្ចឹងត្រង់ចំណុចនេះមានន័យថាវាតាក់ទងដូចខាងលើដែរខាងលើនេះ description ណាហើយខាងក្រោមនេះ provide caption បងប្អូនទៅឃើញហើយពេលបងប្អូន post Facebook អូខេបងប្អូនតែមាន caption មែនទេអាចត្រង់យើងសេអូខេថ្ងៃនេះខ្ញុំបានទៅដើរលេងយើង post រូបមួយយើងសេ caption ត្រង់ហ្នឹងដែលយើងត្រូវសរសេរថាចំណងជើងរបស់យើងគឺសេមិនបើយើងនិយាយស្រួលថាចំណងជើងយើងសេមិនដើម្បីទាក់ទាញឲ្យអ្នកមើលហ្នឹងចាប់អារម្មណ៍លើវីដេអូរបស់យើងហាមកុហកអញ្ចឹងណាស្មោះត្រង់អូខេអញ្ចឹង caption នេះបងប្អូនស្គាល់ហើយណាអូខេហើយតែមកទៀតថា YouTube does this automatically but it's not perfect អូខេត្រង់ចំណុចនេះបើតាមខ្ញុំយល់ត្រង់ថា YouTube វាមានកន្លែង set ឲ្យយើង automatic ណាប៉ុន្តែវាល្អទេវាថា it's not perfect វាមិនល្អទេកាលណាយើង set ទៅវា load ទៅដែលចំណងជើងដែលយើងសេអញ្ចឹងណាអញ្ចឹងយើងត្រូវសេខ្លួនឯងឲ្យច្បាស់អូខេទៅមកទៀត and providing your own captions will always be better អូខេត្រូវចំណុចមានថាយើងគួរតែផ្ដល់ជូននៅ caption ដោយផ្ទាល់របស់យើងសេចេញពីដៃរបស់យើងឬវីដេអូនីមួយវាប្រសើរជាងណាអញ្ចឹងហ្នឹងណាអូខេទៅមកទៀត description files are indexed by Google and helps your video get found in Google searches as well អូខេបងប្អូនតែងប្រើប្រាស់ Google បងប្អូនដឹងបាទបងប្អូនតាក់ទងដូចថា how to why my video description ទៅឬក៏ my video is dropping view អញ្ចឹងទៅយើងសរសេរទៅវាអាចតាក់ទងនឹង caption របស់យើងអញ្ចឹងវា alert ចេញនៅក្នុង Google របស់យើងដែរ Google អញ្ចឹងអ្នកដទៃគេអាចឃើញនឹងគេអាចចុចទៅចូលវីដេអូរបស់យើងអញ្ចឹងធ្វើឲ្យវីដេអូរបស់យើងមាន view ដែរអញ្ចឹងណាអូខេអញ្ចឹងគេថានេះ video get found in Google search អូខេហើយចំណុចទី3បាទ increase titles and thumbnails that are accurate to the video theme អូខេត្រង់ចំណុចសំខាន់ណាបងប្អូនចំណុចទី3យើងត្រូវបង្កើតចំណងជើងឲ្យត្រឹមត្រូវសេឲ្យស្អាតបាទមានអង់គ្លេសមានខ្មែរមកឲ្យស្អាតបន្ទាប់មកមាន thumbnail ណាបាទ thumbnail អូ
okay យើងធ្វើ thumbnail ស្អាតដើម្បីទាក់ទាញលើ video content video របស់យើងផ្ទាំង video របស់យើង okay តែហាមដាក់រូប CC copy គោលការណ៍របស់គេ okay okay promising one thing in your title and thumbnail but failing to deliver on promise through your content will result in your low video curation and falling out of the algorithm okay ត្រូវចំណុចមានន័យថាយើងត្រូវតែសរសេរតាក់ទងជាមួយចំណងជើងណាហើយនឹងសាំណែទាំងឡាយណាដែលប្រជូននៅការសន្យាខ្ញុំអត់សូវយល់ត្រង់នេះលើ content ឬ video របស់យើងដែលជា head point ធ្វើឲ្យ video របស់យើងនេះអ្នកមើលវាធ្លាក់ចុះអូខេអ្នកមើលធ្លាក់ចុះអញ្ចឹងយើងត្រូវតែធ្វើចំណងជើងហើយនឹងសាំណែបងប្អូនស្គាល់សាំណែបាទនេះរូបសាំណែដូចជាយើងធ្វើនេះដូចនេះអញ្ចឹងណាយើង share អញ្ចឹងទៅយើងអ្នកខ្លះគិតចេះកាត់តទៅមើលទៅតាក់ទាញដូច primitive អញ្ចឹងណាតាក់ទាញអញ្ចឹងធ្វើឲ្យ video របស់យើងទទួលបាន view ផងដែរបាទអូខេវាមានចំណុចច្រើនទៀតដែលយើងត្រូវអានយើងត្រូវស្វែងយល់វាបានច្រើនប៉ុន្តែបើសិនខ្ញុំអានទាំងអស់គឺបញ្យល់មួយផងគឺវាចំណាយពេលច្រើនណាស់បងប្អូនអញ្ចឹងមានតែ head point មួយយ៉ាងទេគឺខ្ញុំ copy link នេះហើយខ្ញុំដាក់ក្នុង description ជូនបងប្អូនណាអញ្ចឹងបងប្អូនចុចទៅហើយ select អញ្ចឹងមកហើយដាក់ក្នុង Google Translate ទៅបកប្រែវាអញ្ចឹងទៅបាទហើយនេះ website របស់គាត់ឈ្មោះ My Work From Home Money អូខេគាត់ល្អដែរគាត់សរសេរ head point ច្បាស់របស់គាត់ដែរហើយនេះគាត់មានរូបភាពអញ្ចឹងណាបងប្អូនអាចចុចចូលនៅក្នុង link ខាងក្រោម description អញ្ចឹងណាអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការ comment របស់បងដែរហើយសង្ឃឹមថាបងយល់នៅសំណួរមួយនេះហើយកុំភ្លេចទាំងអស់គ្នាដើម្បីចុច subscribe channel របស់ខ្ញុំម្នាក់មួយផងដែរអូខេជួបគ្នានៅវីដេអូខាងក្រោមហើយកុំភ្លេចបើមានសំណួរអ្វីមួយអាច comment សួរនៅខាងក្រោមបានខ្ញុំមានពេលខ្ញុំធ្វើវីដេអូជូនបងប្អូនអរគ្នាព្រោះឥឡូវនៅសាលា assignment ច្រើនកិច្ចការសាលាច្រើនជាងរកពេលធ្វើវីដេអូជូនបងប្អូនអត់បានអញ្ចឹងណាសូមអធិស្ឋានផងអញ្ចឹងនៅពេលដែលខ្ញុំទៅនេះខ្ញុំនឹងធ្វើជូនបងប្អូនអរគ្នាអូខេអញ្ចឹងជួបគ្នានៅឱកាសក្រោយបាយបាយ